តោះបងប្អូននៅទស្សនាប្រាសាទក្រវ៉ាន់ជាមួយខ្ញុំប្រាសាទក្រវ៉ាន់ដែលគ្រប់គ្នាកំពុងទៅលើនេះពុំមែនជាឈ្មោះដើមនៃប្រាសាទនេះទេប្រាសាទក្រវ៉ាន់មានទីតាំងស្ថិតនៅខាងកើតប្រាសាទអង្គរវត្តនិងខាងត្បូងប្រាសាទបន្ទាយក្ដីប្រាសាទនេះត្រូវបានកសាងឡើងនៅឆ្នាំ921ក្នុងរាជ្យព្រះបាទហស្សវរ្ម័នទី1ឧទ្ទិសដល់ព្រះវិស្ណុក្នុងព្រហ្មញ្ញសាសនាប្រាសាទនេះប្រហែលជាត្រូវបានសាងសង់ដោយមន្ត្រីកាត់ក្ដីជាន់ខ្ពស់ម្នាក់ទោះបីជាប្រាសាទនេះមានលក្ខណៈតូចតែចម្លាក់នៅឥដ្ឋមានលក្ខណៈល្អឥតខ្ចោះប្រាសាទនេះមានតួប៉ម5ដែលបែរមុខទៅទិសខាងកើតហើយសូមលាបងប្អូនតាមនេះសិនហើយជួបគ្នានៅវីដេអូក្រោយៗទៀតណាកុំភ្លេចគាំទ្រជួយ share ផងណា បើចូលចិត្តកុំភ្លេច like comment share និង subscribe ផងណាអរគុណច្រើនជួបគ្នានៅវីដេអូក្រោយៗ